តើកណ្ដឹងខ្យល់គួរដាក់នៅទិសណាចានេះខ្ញុំទទួលបានសំណួរនេះច្រើនចឹងហើយបានខ្ញុំលើកចេញជាវីដេអូមកតែម្ដងចាមានបងប្អូនយើងក៏ chat ចូល page ចង់ដឹងតាក់ទងទៅនឹងកណ្ដឹងខ្យល់ចាអឺមុនយើងចូលទៅមើលវីដេអូខ្ញុំចង់ប្រាប់បងប្អូនថាកណ្ដឹងខ្យល់គឺមានពីរប្រភេទកណ្ដឹងខ្យល់ទី1គឺគេបង្កើតចេញពីលោហៈសុទ្ធតែម្ដងមានន័យថាខាងលើក៏ដែកខាងក្រោមក៏ដែកចឹងណាចាកណ្ដឹងខ្យល់មួយប្រភេទទៀតគឺមានលោហៈលាយជាមួយនឹងឈើចាមានឈើបតោងខាងក្រោមអាខាងលើនោះក៏ឈើដែរចាអញ្ចឹងយើងត្រូវដឹងថាកណ្ដឹងខ្យល់ដែលលាយជាមួយនឹងឈើហើយនឹងលោហៈគួរតែព្យួរនៅទិសណាហើយកណ្ដឹងខ្យល់ដែលធ្វើពីលោហៈសុទ្ធគួរតែដាក់នៅទិសណាតោះឥឡូវកុំឲ្យរងចាំយូរយើងទៅតាមដានវីដេអូទាំងអស់គ្នាចានេះគឺជាកណ្ដឹងខ្យល់ដែលលាយជាមួយឈើហើយនឹងលោហៈអញ្ចឹងគឺយើងអាចដាក់វាបាននៅទិសខាងកើតហើយនិងខាងត្បូងឈៀងខាងដាក់ដើម្បីឲ្យគ្រួសារមានក្តីសុខនិងសុខភាពល្អហើយនេះគឺជាកណ្ដឹងខ្យល់ដែលធ្វើពីលោហៈកណ្ដឹងខ្យល់មួយប្រភេទនេះគឺអាចដាក់បាននៅទិសខាងលិចឬក៏ខាងជើងឈៀងខាងលិចចាអញ្ចឹងកណ្ដឹងខ្យល់របស់យើងគឺមានពីរប្រភេទបែបហ្នឹងគឺយើងដាក់តាមទិសរៀងៗខ្លួនណាចង់បានជាមួយឈុតមេក្លិនដើម្បីដាក់ទៅលាងស៊ុយលើកឫស្សីនិងយកហេងជួយដល់ការលូតដូរស៊ីឥឡូវនេះគឺយើងនៅតែមាន promotion បងប្អូនយកមេក្លិនឈុតធំគឺមាន promotion ថែមទឹកអប់បាញ់សាច់កណាត់ឲ្យមួយណា។